ក្រុមអ្នកការពារសិទ្ធិកម្មករបង្ហាញជំហរការពារភាពត្រឹមត្រូវរបស់ខ្លួនជុំវិញការចោទប្រកាន់លើរបាយការណ៍ដែលរកឃើញថាសហជីពឯករាជ្យរងការយាយីដោយបាននិយាយថាខ្លួនស្វាគមន៍កិច្ចសន្ទនាគ្រប់ទម្រង់ជាមួយនឹងដៃគូពាក់ព័ន្ធដែលបានចោទប្រកាន់ដើម្បីលាងជម្រះការភាន់ច្រឡំនេះពីបំណងពិតរបស់ខ្លួនកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2024មជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅសង្ត្រាល់បានផ្សព្វផ្សាយរបាយការណ៍ថ្មីមួយដែលចងក្រងដោយសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់តាស៊ីកៅឌូនិងសហព័ន្ធសហជីពកម្ពុជាហៅកាត់តាកាតូមានចំណងជើងឧបសគ្គរារាំងនៅក្នុងការទទួលបានភាពជាតំណាងសេរីភាពសហជីពបើតាមរបាយការណ៍ផ្សព្វផ្សាយនៅពីនោះបានរកឃើញថាសហជីពឯករាជ្យដែលសកម្មជំរុញសិទ្ធិការងារនៅក្នុងប្រទេសកម្ពុជាក្នុងវិស័យកាត់ដេរបានរងការយាយីជាប្រព័ន្ធដូចជាការចុះបញ្ជីការការតាមដានការគំរាមកំហែងដាក់ក្នុងបញ្ជីខ្មៅរួមទាំងការចោទប្រកាន់មិនត្រឹមត្រូវជាដើមប៉ុន្តែក្រោយចេញរបាយការណ៍នេះចំពីដែលមានការបែកធ្លាយសារសម្លេងមេដឹកនាំគណៈបកកណ្ដាលអំណាចគឺលោកហ៊ុនសែនក្រោមសេណារីយូបញ្ជីឲ្យអូសទាញអ្នកមាននិន្នាការប្រជាធិបតេយ្យដើម្បីយកជ័យជំនះលើការប្រកួតការបោះឆ្នោតនៅឆ្នាំ2027និង2028ខាងមុខនោះគេសង្កេតឃើញសហជីពមួយក្រុមដែលគេស្គាល់ថាគ្រប់គ្រងគណៈបកកណ្ដាលអំណាចបានចេញមុខចោទប្រកាន់អង្គការសង្ត្រាល់ជុំវិញការផ្សព្វផ្សាយរបាយការណ៍នេះបើតាមញត្តិចុះថ្ងៃទី20ខែមិថុនាឆ្នាំ2024ដែលបានដាក់ទៅអង្គការសង្ត្រាល់ពួកគេបាននិយាយថាខ្លឹមសាររបាយការណ៍របស់សង្ត្រាល់មិនមានមូលដ្ឋានច្បាស់លាស់មិនឆ្លុះបញ្ចាំងការពិតជុំវិញសេរីភាពសហជីពក្នុងវិស័យកាត់ដេរនៅកម្ពុជាទីពួកគេបានគូសបញ្ជាក់ថារបាយការណ៍សង្ត្រាល់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសជាតិប៉ះពាល់ដល់ស្ថិរភាពការងារមានលក្ខណៈញុះញង់និងគំរាមកំហែងអ្នកវិនិយោគជាដើមបន្ថែមពីនេះនៅថ្ងៃទី26ខែមិថុនានេះដែរប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកក៏បានរាយការណ៍ថាក្រសួងមហាផ្ទៃកំពុងពិនិត្យមើលផ្លូវច្បាប់ទៅលើអង្គការសង្ត្រាល់ក្រោយពីទទួលបានញត្តិពីក្រមសហជីពដែលបានជំទាស់ទៅនឹងរបាយការណ៍សង្ត្រាល់នេះជុំវិញបញ្ហានេះក្រុមអ្នកធ្វើការលើកកម្ពស់សិទ្ធិការងារដែលពាក់ព័ន្ធចំនួន3មានអង្គការសង្ត្រាល់ស៊ីខៅឌូនិងកាតូបានចេញសេចក្តីបំភ្លឺថ្មីមួយរួមគ្នានៅថ្ងៃទី27ខែមិថុនានេះដែលជាផ្នែកឆ្លើយតបទៅនឹងការចោទប្រកាន់ទំនងជាចង់បង្ហាញពីភាពត្រឹមត្រូវរបស់ខ្លួនបើតាមលិខិតចំហនោះស្ថាប័នទាំង3នោះបាននិយាយថារបាយការណ៍ដែលបានចេញផ្សាយកន្លងទៅគឺជាការរំលឹកឲ្យឃើញថាតើអាចធ្វើបែបណាខ្លះដើម្បីកែលម្អការវិដំឡៃរបស់គម្រោងរោងចក្រកាន់តែប្រសើរនៅកម្ពុជាចំពោះសេរីភាពសហជីពប្រកបដោយការគោរពដែលអាចជួយសម្របសម្រួលដល់ទំនាក់ទំនងវិជ្ជាជីវៈពួកគេបានគូសបញ្ជាក់ថាទំហំសំណាកដែលបានរកឃើញនៅមានកម្រិតហើយពុំមានលក្ខណៈតំណាងឲ្យបទពិសោធន៍ជាក់ស្ដែងរបស់ក្រុមកម្មករនិយោជិតនិងក្រុមសហជីពទាំងអស់នៅក្នុងប្រទេសកម្ពុជានោះទីតែបានបញ្ជាក់ថារបាយការណ៍ដែលបានចេញផ្សាយនោះពុំមានចេតនាជាការវាយប្រហារទៅលើភាគីណាមួយហើយក៏មិនមានចេតនាធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់កម្ពុជាក៏ទីដែរតែផ្ទុយទៅវិញបានអះអាងថាជាគោលបំណងចម្បងនៃរបាយការណ៍នោះ
គឺដើម្បីវាតម្លៃផ្នែកមួយនៅក្នុងកម្មវិធីពិនិត្យតាមដានភាពអនុលោមទៅតាមច្បាប់របស់កម្មវិធីរោងចក្រកាន់តែប្រសើរនៅកម្ពុជាក្រុមអ្នកការពារសិទ្ធិកម្មករទាំងនោះបានគូបញ្ជាក់ថាសង្ត្រាល់ក្នុងនាមជាអ្នកសរសេររបាយការណ៍រួមទាំងកាតូនិងស៊ីខៅឌូដែលបានសម្របសម្រួលការប្រមូលទិន្នន័យរីករាយស្វាគមន៍ជានិច្ចក្នុងការសន្ទនាគ្រប់ទម្រង់ទាំងអស់ដើម្បីធានាឲ្យមានភាពច្បាស់លាស់និងដើម្បីបង្ការកុំឲ្យមានការភ័ន្តច្រឡំដល់ទីទៀតដែលអាចកើតមានពីការផ្សព្វផ្សាយរបាយការណ៍នេះនាយកគ្រប់គ្រងទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតបាននិយាយថារបាយការណ៍ដែលចេញផ្សាយដោយអង្គការសង្ត្រាល់បានស៊ីគ្នាទៅនឹងការយាយីលើមេដឹកនាំសហជីពមួយចំនួនដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាដែលសកម្មជំរុញការងារនោះដោយឡែកសហស្ថាបនិកគណៈបកកាយទម្រង់កម្ពុជាលោកអ៊ូចាន់រតបាននិយាយថាការបាត់បង់ប្រយោជន៍កម្មករច្រើនឆ្នាំកន្លងទៅនេះវាកើតចេញពីនយោបាយធ្វើឲ្យរបូតប្រព័ន្ធអនុគ្រោះពន្ធដោយសារតែគេរកឃើញថាសិទ្ធិមនុស្សនិងសិទ្ធិនយោបាយនៅកម្ពុជាត្រូវបានរំលោភជាប្រព័ន្ធពូលគឺបន្ទាត់នយោបាយបានដើរចេញពីកន្លងប្រជាធិបតេយ្យលោកគូបញ្ជាក់ថាបញ្ហានេះវានឹងបង្កឲ្យមានជនរងគ្រោះច្រើនទៀតបើមេដឹកនាំមិនទទួលស្គាល់ការពិតក្នុងការស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីឲ្យក្បាលម៉ាស៊ីនដឹកនាំរដ្ឋមានពហុបកដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនោះពីកាលដែលរំលាយគណៈបកសង្គ្រោះជាតិរំលាយអីចឹងរឿងប្រជាធិបតេយ្យរឿងលោកសិទ្ធិមនុស្សអីហ្នឹងពាក់ព័ន្ធអីមួយសង្ត្រាល់វាមិនពាក់ព័ន្ធទេហើយទាំងអស់ហ្នឹងហើយដែលធ្វើឲ្យសហគមន៍ជាតិនេះគឺគាត់ពួកគុននោះដូច EBA ដូចជានេះ GSP អីជាដើមនោះហើយគណនីសេដ្ឋកិច្ចផ្សេងផ្សេងជាមួយផ្សេងផ្សេងនោះគឺអត់ពាក់ព័ន្ធអីក្នុងត្រាល់ទៀតតែយ៉ាងណាបើគេពិនិត្យទៅលើសារបែកធ្លាយរបស់មេដឹកនាំគណៈបកកណ្ដាលអំណាចគឺលោកហ៊ុនសែនទំនងជាគ្មានចេតនាស្ដារប្រជាធិបតេយ្យឡើងវិញទីក្រោយដឹងថាប្រជាពលរដ្ឋបានបោះឆ្នោតដកសេចក្តីទុកចិត្តយ៉ាងគំហុកទៅលើគណៈបកកណ្ដាលអំណាចចាប់តាំងពីឆ្នាំ2013មកដែលសម្លេងឆ្នោតបានកើនទៅលើគណៈបកសង្គ្រោះជាតិដែលនិយមប្រជាធិបតេយ្យចឹងចាប់ពីពេលនេះតទៅគឺសូមបញ្ជាក់សេចក្តីសម្រេចមានក្រុមមួយយុវសេរីវុឌ្ឍផឹងបាឡាគឺដឹកនាំក្រុមការងារនេះហើយរៀបចំដោយយកអ្នកដែលចុះចូលជាមួយយើងបងប្អូនដែលចុះចូលជាមួយយើងនេះដើម្បីនឹងធ្វើកិច្ចការងារនេះប្រើពាក្យមួយបែបគឺយកអលោះតែអលោះបានបានសូមបញ្ជាក់ថាយុទ្ធសាស្ត្ររបស់យើងគឺយកបានមួយរក្សាមួយហើយបើប្រឆាំងងើបមួយវាយមួយក្រៅពីនេះមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនិងលោកកឹមសុខាជាដើមត្រូវបានបន្តបិទខ្ទប់ឲ្យនៅក្រៅសាយវានយោបាយចាប់តាំងពីចុងឆ្នាំ2017មកតាមរយៈប្រើប្រាស់ប្រព័ន្ធតុលាការដកសិទ្ធិធ្វើនយោបាយជិត10ឆ្នាំទៅនេះជុំវិញរបាយការណ៍របស់អង្គការសង្ត្រាល់ក៏អាចឆ្លុះបញ្ចាំងបានផងដែរពីការពិតនៃប្រព័ន្ធតុលាការយាយីលើមេដឹកនាំសហជីពមួយចំនួនដែលស៊ីគ្នាទៅនឹងការបែកធ្លាយនៃបទបញ្ជាមេដឹកនាំបកកាន់អំណាចឲ្យព្យាយាមកំទេចប្រព័ន្ធប្រជាធិបតេយ្យនោះកាលពីថ្ងៃទី7ខែឧសភាឆ្នាំ2024ប្រធានសហជីពសហព័ន្ធសហជីពកម្មករវិស័យទេសចរសេវាកម្មកម្ពុជាលោកមុំរិទ្ធីត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងវីដេអូចាស់ដែលលោកបាននិយាយបង្ហោះលើបណ្ដាញសង្គមលាតត្រដាងពីទង្វើអយុត្តិធម៌មកលើសមាជិកសហជីពរបស់ខ្លួននៅខេត្តព្រះសីហនុ
វិធាននេះត្រូវបានសហភាពការងារកម្ពុជាហៅការចាប់ខ្លួនលោកមមរធីជាការបំផិតបំភ័យគំរាមកំហែងនិងរំខានធ្ងន់ធ្ងរដល់សិទ្ធិសហជីពដែលជាអ្នកតំណាងឲ្យកម្មករនិយោជិតដោយគ្នានេះដែរលោកជាច័ន្ទជាប្រធានសហជីពរោងចក្រវិងតាស៊ូនៅខេត្តកំពង់ស្ពឺក៏ត្រូវបានចាប់ឃុំខ្លួនដែរតាមបណ្ដឹងរបស់ភាគីរោងចក្របើទោះបីជាក្រុមកម្មករតវ៉ាថាបទចោទជាការប្រឌិតឡើងពីភាគីរោងចក្រដើម្បីកំចាត់សហជីពឯករាជ្យដែលសកម្មជំរុញលក្ខខណ្ឌការងារក្តីបន្ថែមពីនេះករណីបន្តឃុំខ្លួនមេដឹកនាំសហជីពនាការវើលកញ្ញាឈឹមស៊ីធក៏ជាឧទាហរណ៍មួយទៀតឆ្លុះបញ្ចាំងពីការពិតនៃរបាយការណ៍រកឃើញរបស់អង្គការសង្ត្រាល់ផងដែរព្រោះការចាប់ខ្លួនកញ្ញាឈឹមស៊ីធនោះវាកើតឡើងក្រោយពីស្ត្រីរូបនោះបានចេញមុខជាបន្តបន្ទាប់ជំរុញលក្ខខណ្ឌការងារការពីសិទ្ធិបុគ្គលិកនាការវើលច្រើនរយនាក់លើសពីនេះក្រមសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិកាលពីខែមេសាឆ្នាំ2024បាននិយាយថាសកម្មជនសិទ្ធិមនុស្សសហជីពនិងសកម្មជននយោបាយនៅក្នុងប្រទេសកម្ពុជារងការយាយីនិងផ្ដន្ទាទោសដោយមិនត្រឹមត្រូវបំពានសិទ្ធិសេរីភាពបញ្ចេញមតិផ្ទុយពីកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយពួកគេបានគូបញ្ជាក់ថាវិធាននេះបានជាឥទ្ធិពលអាក្រក់ដល់អ្នកធ្វើការងារសិទ្ធិមនុស្សនិងរារាំងពលរដ្ឋមិនឲ្យចូលរួមឈឺឆ្អាលពីបញ្ហាសង្គមដែលទាំងនេះក៏ឆ្លុះបញ្ចាំងផងដែរពីការពិតនៃការចេញរបាយការណ៍របស់អង្គការសង្ត្រាល់ខ្ញុំញឹមសុខន VOD